This is Brazil. សួស្តីអ្នកនរគ្នាចឹងថ្ងៃនេះខ្ញុំបានជួបជាមួយនឹងបងលីអារីហ្វីនដែលគាត់គឺជាអតីតកីឡាករជម្រើសជាតិកម្ពុជាយើងណាអ្នកនរគ្នាហើយគាត់ធ្លាប់មានបទពិសោធន៍លេងឲ្យក្លឹបបាល់ទាត់ជាច្រើនមានដូចជាសូទីឡូក្លឹបប៉ូលីសក្លឹបអីជាច្រើនមែនតើចឹងថ្ងៃនេះយើងមាន challenge មួយមកលេងមួយគាត់ដែល challenge នេះគឺជាការទាត់ឲ្យត្រូវបូតូឬក៏របាល់ទីហ្នឹងឯងតែយើងមិនមែនទាត់ពីដីទៅទេគឺទាត់លើអាកាសមានន័យថាថែឲ្យបានទាត់ចឹងយើងមានឱកាសម្នាក់3ដងណាគេទាត់ត្រូវច្រើនជាងគេគឺជាអ្នកឈ្នះតោះទៅមើលទាំងអស់គ្នា 1 2 3 4អត់ត្រូវទេអត់ត្រូវទេតបាល់ទី2មកបាល់ទី2 1 2 3អត់ត្រូវទេបាល់ទី3 1 2អត់ទេវិញខ្ញុំវិញខ្ញុំវិញចេះសាមិញគាត់ទាត់3អត់ត្រូវទាំង3ចឹងលើកនេះបើខ្ញុំត្រូវមួយខ្ញុំឈ្នះណាអ្នកនរគ្នាតោះ1 2 3 4អូអ្នកនរគ្នាដឹងជាតិមុនទេអត់ខ្ញុំដើរទៅត្រេះបាល់ហ្នឹងទេយកលេងចាំគុនកូន នឹងហើយអ្នកនរគ្នាចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេជាចុងក្រោយយើងក៏មានព័ត៌មានទាក់ទងជាមួយនឹងសាលា CJS ផងដែរដែលនៅថ្ងៃទី12កក្កដាឆ្នាំ2026ខាងមុខនេះខាងសាលា CJS ក៏មានរៀបចំការប្រកួតពានរង្វាន់តាមកម្រិតអាយុជាច្រើនអ្នកនរគ្នាចឹងបើសិនជាអាណាព្យាបាលពុកម៉ែបងប្អូនត្រូវការចុះឈ្មោះកូនដើម្បីចូលរួមអាចទាក់ទងមកកាន់ខ្ញុំបាទផ្ទាល់ឬក៏តាម page របស់សាលា CJS បាទសូមអរគុណ។